លិខិតអបអសាទរចុះថ្ងៃទី15ខែសីហាឆ្នាំ2013របស់ឯកឧត្តមដាតុស្រីម៉ូតណាជីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីផ្ញើជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចតេជោនាយករដ្ឋមន្ត្រីជាទីរាប់អានតាំងនាមរាជរដ្ឋាភិបាលនិងប្រជាជនម៉ាឡេស៊ីខ្ញុំមានកិត្តិយសឆ្លៀតឱកាសនេះសូមសម្ដែងនៅអំណរសាទរអស់ពីដួងចិត្តនិងយ៉ាងកក់ក្ដៅបំផុតជូនចំពោះសម្ដេចនៅក្នុងឱកាសដែលសម្ដេចត្រូវបានតែងតាំងជាថ្មីម្ដងទៀតនៅក្នុងឋានៈជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំមានជំនឿយ៉ាងមុតមាំថាការរៀបចំបោះឆ្នោតប្រកបដោយជោគជ័យនិងការជ្រើសតាំងសម្ដេចនាយករដ្ឋមន្ត្រីបានឆ្លុះបញ្ចាំងពីភាពខ្លាំងនៃស្ថាប័នលទ្ធិប្រជាធិបតេយ្យដែលបានចាក់ឫសគល់យ៉ាងជ្រៅនៅកម្ពុជានិងពីការជឿជាក់របស់ប្រជាជនចំពោះសម្ដេចដើម្បីដឹកនាំព្រះរាជាណាចក្រកម្ពុជាខ្ញុំសូមធានាចំពោះសម្ដេចថាម៉ាឡេស៊ីនឹងបដិញ្ញាពង្រឹងនិងពង្រីកនៅទំនាក់ទំនងដ៏កក់ក្ដៅនិងខ្លាំងក្លាដែលមានស្រាប់ជាមួយព្រះរាជាណាចក្រកម្ពុជាដើម្បីផលប្រយោជន៍ទៅវិញទៅមកនៃប្រជាជននិងប្រទេសយើងទាំងពីរសូមសម្ដេចមេត្តាទទួលនៅសពសាធុការពរនិងការគោរពរាប់អានដ៏ខ្ពង់ខ្ពស់ពីខ្ញុំថ្ងៃទី15ខែសីហាឆ្នាំ2013ដាតុស្រីម៉ូតណាជីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ី